វីដេអូនេះគឺសម្រាប់បងបងដែលគាត់អត់ទាន់ចេះដកក្បាលអាគុយបាទដកក្បាលអាគុយហើយទីតាំងអាគុយដេគាត់អត់ដឹងថានៅកន្លែងណាអញ្ចឹងសម្រាប់ព្រុសបាទអាគុយដេវាគឺនៅខាងក្រោយបាទនៅខាងក្រោយផ្នែកខាងស្ដាំបាទនៅជាប់នឹងស្តុបខាងស្ដាំនេះបាទអញ្ចឹងសម្រាប់បងបងដែលចង់ដកក្បាលអាគុយដែលគាត់ជួបបញ្ហាទីមួយគឺឡានឆ្លងអ៊ីស្លង់បាទឡានឆ្លងអ៊ីស្លង់ហើយគាត់នៅកណ្ដាលផ្លូវបាទនៅតាមផ្លូវនៅឆ្ងាយអីអញ្ចឹងណាបាទហើយគាត់ប្លុតឡានទៅដេកអត់ឆេះបញ្ជាក់ឡានដែលឆ្លងអ៊ីស្លង់ចេញសញ្ញាត្រីកោណចេញ VSC ចេញ check ហ្នឹងបាទភាគច្រើនឆ្លងអ៊ីស្លង់ហើយតាប្លុតគឺដេកអត់ឆេះទេហើយប្លុតដេកអត់ឆេះវិធីមានតែមួយឯងគឺដកក្បាលអាគុយបាទដកក្បាលអាគុយហើយហ្នឹងហើយក្រៅពីដកក្បាលអាគុយគឺយើងដេកមិនឆេះទេឡានដែលឆ្លងអ៊ីស្លង់ហើយមួយទៀតកត្តាដែលបងប្អូនជួបមួយទៀតគឺឡានគាត់ទុកចោលបាទអ្នកខ្លះគាត់ទុកចោលដល់មួយខែពីរខែបីខែអញ្ចឹងទៅគាត់អត់សូវមានពេលជិះឬក៏គាត់ទៅធ្វើការនៅឆ្ងាយអញ្ចឹងគាត់ទុកឡានចោលនៅទេណាបាទគាត់ចង់ដកក្បាលអាគុយទុកចោលដើម្បីកុំឲ្យឡានហ្នឹងវាអស់អាគុយបាទអញ្ចឹងគឺយើងត្រូវដកកន្លែងណាអ្នកខ្លះគាត់អត់ដឹងទេសម្រាប់ដៃថ្មីហើយមួយទៀតសម្រាប់គាត់ដែលចាក់សាំងបាទចាក់សាំងទៅវាអត់ឡើងចាក់សាំងអត់ឡើងគាត់ចង់ដកក្បាលអាគុយដើម្បី reset កុងទ័រសាំងបាទ OK គឺយើងដកនៅកន្លែងនេះហ្នឹងហើយប៉ុន្តែកន្លែង reset កុងទ័រសាំងខ្ញុំអត់ recommend ទេណាបាទអត់ recommend ទេបាទវាមិនជាចាំបាច់អីទេគ្រាន់តែបើសិនជាបងប្អូនចង់ដកបាទគឺនៅកន្លែងនេះអញ្ចឹងដំបូងបងប្អូនត្រូវលើកអានេះចេញសិនបងប្អូននេះបាទលើកអានេះចេញសិនមិនលើកក៏បានដែរបងប្អូនប៉ុន្តែខ្ញុំ recommend ឲ្យលើកចេញព្រោះអត់ពិបាកលើកទេបាទគ្រាន់តែយើងចាប់សងខាងមកលើកមកបាទលើកចេញសិនហ្នឹងហើយបន្ទាប់ពីយើងលើកមកគឺយើងដោះបាទយើងដោះវាចេញមកបាទដោះគ្រប់នេះចេញមកបន្ទាប់មកយើងនឹងឃើញបាទកន្លែងនេះគឺអាគុយដេរបស់យើងនេះបាទហើយអាគុយមានតាមសន្តានផ្សេងផ្សេងគ្នាណាបងប្អូនបាទគ្រាន់អាគុយខ្ញុំនេះអាគុយមកតាំងពីក្រៅបាទមកតាំងពីជាប់ឡានមកពីអាមេរិកមកតែម្ដង4 5ឆ្នាំអត់តាន់ខូចបងប្អូនល្អមែនតើបាទសរសើរអាគុយនេះអញ្ចឹងបងប្អូនឡានបាទគឺអានេះវានៅជាប់អញ្ចឹងបងប្អូនត្រូវដោះវាមកណាបាទដោះវាមកដោះវាចេញបន្ទាប់មកកន្លែងដែលបងប្អូនត្រូវមើលបាទគឺកន្លែងនេះបងប្អូនបាទដូចមួយនេះអញ្ចឹងបងប្អូនមិនបាច់ចាំទៅដោះខ្ចៅនេះណាបាទអ្នកខ្លះគាត់អត់ដឹងគាត់ដោះខ្ចៅនេះបាទដោះអាសាដោះអាសាដាក់យូរយូរទៅទៅជាទ្រក់ខ្ចៅបាទទ្រក់ខ្ចៅហើយអាកន្លែងនឹងអាលងពេលខ្លះជីជីក៏អាចធ្វើឲ្យឡានយើងចេញត្រីកោណពេលខ្លះក៏ធ្វើឲ្យរត់ឡានដេកអត់ឆេះដែរបងប្អូនបាទដោយសារតែវាអត់ដិតជាមួយនឹងក្បាលអាគុយនេះបាទអាគុយអ្នកខ្លះគឺអាលងអីបងបាទប៉ះចឹងគឺអាលងក្លឹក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 ខ្ញុំធ្លាប់មើលឡានឲ្យអតិថិជនធ្លាប់អីក្បាលឡានអាគុយខ្លះគឺគ្រាន់តែមកយើងបើកមកយើងប៉ះអញ្ចឹងទៅគឺអាលងហើយកន្លែងក្បាលអាគុយហ្នឹងដោយសារតែគាត់អាសាដោះបាទឬក៏អាសាដូរអាគុយអាសាខូចអាគុយដេអញ្ចឹងទៅអញ្ចឹងយើងអត់មើលអត់មិនបាច់ដោះកន្លែងហ្នឹងបងប្អូនបាទគាត់ដោះកន្លែងនេះបាទដោះអាគុយអាកន្លែងក្បាលពណ៌សនេះណាបាទដោយពណ៌សហ្នឹងហើយដោយសារតែកន្លែងចុចបាទកន្លែងស្កតវាហ្នឹងគឺនៅខាងក្រោមបាទអញ្ចឹងខ្ញុំថតអត់កើតទេបងប្អូនបាទចាំមើលខ្ញុំព្យាយាមដាក់ឲ្យបងប្អូនមើលប៉ុន្តែដូចជាមិនឃើញទេបងប្អូនបាទគ្រាន់តែបងប្អូនប៉ះទៅគឺមានតុនតុននៅខាងក្រោមហ្នឹងយើងស្កតវាខ្លាំងហើយយើងដកវាបន្តិចមកគឺមកហើយបងប្អូនបាទទាញបើយើងស្កតអាហ្នឹងហើយយើងព្យាយាមទាញវាចេញបាទគាត់ខ្ញុំអត់ដកទេបាទខ្ញុំខ្ជិល reset ឡានខ្ញុំនេះបងប្អូនបាទឃើញទេនេះហ្នឹងបាទកន្លែងហ្នឹងបងប្អូនស្កតវាទៅហើយចាប់ទាញវាមកគឺបាននេះបាទទាញវាមកបន្ទាប់មកទុកវាចោលប្រហែលជា1នាទីអីទៅបាទចៃហើយចាំដោតចូលវិញបាទទុកចោល1នាទីចាំដោតចូលវិញអាហ្នឹងបើសិនជាឡានយើងឆ្លងអ៊ីស្លង់ឬក៏ចង់ reset ដោយសាំងណាបាទប៉ុន្តែបើសិនជាយើងចង់ទុកឡានចោលអត់ជិះបងប្អូនដកទៅបាទដកចោលអញ្ចឹងទៅហើយទុកចោលទៅចាំត្រូវការជិះវិញចាំដោតចូលវិញបាទអញ្ចឹងគឺមានប៉ុណ្ណឹងបងប្អូនបាទសម្រាប់អ្នកដែលចង់ reset ក្បាលអាគុយបាទនេះគឺជាអាគុយដេបងប្អូនបាទហើយបញ្ជាក់ឡានដែលចេះតែអស់អាគុយដេទុកមួយថ្ងៃពីរថ្ងៃអស់អាគុយដេអាហ្នឹងគឺឆ្លងហើយបងប្អូនបាទឆ្លងអាគុយដេយើងឆ្លងទៅស៊ីលើប្រព័ន្ធណាមួយអញ្ចឹងឲ្យជាងគេពិនិត្យឡើងវិញណាបាទឲ្យពិនិត្យឡើងវិញទៅគឺឡានយើងទុកចោលបាទជាធម្មតាត្រឹម10ថ្ងៃអីគឺវាមិនអស់ទេអាគុយដេបាទប៉ុន្តែឡានខ្លះឃើញតែទុកចោលតែ2ថ្ងៃអស់អាគុយដេហើយអញ្ចឹងបងប្អូនត្រូវពិនិត្យមើលឡើងវិញបើជាងគេមើលឡើងវិញហើយក៏ត្រូវមើលក្បាលអាគុយអស់នេះដែរបាទវាលងអត់ព្រោះខ្ញុំឃើញឡានច្រើនណាស់លងក្បាលអាគុយដេហ្នឹងដោយសារគាត់ងាយគាត់អាសាដូបាទអាសាដោះអាសាដូអញ្ចឹងទៅគឺវាអាឡុងអញ្ចឹងបងប្អូនត្រូវមើលដែរណាអាហ្នឹងក៏អាចធ្វើឲ្យឡានយើងអាលុតឡានយើងចេញត្រីកោដែរបាទឬក៏វាចេញរូបអាគុយបាក់តេរីអញ្ចឹងទៅបាទអញ្ចឹងអរគុណច្រើនបងប្អូន។